បាទសូមគោរពស្វាគមន៍បងប្អូនគ្នាបាទចូលមកកាន់ឆានែលរបស់កែឈីវិយុទ្ធបាទអញ្ចឹងឥឡូវនេះខ្ញុំមានរូបមន្តបាទភេសជ្ជៈប៉ូវកម្លាំងបាទសម្រាប់ពុកម៉ែបងប្អូនគ្នាស្ដាយឬក៏អាចសមត្ថភាពភេទមកមុខទៀតហើយបាទអញ្ចឹងងាយស្រួលមែនតើបាទសម្រាប់រូបមន្តបាទគឺមានពេញប៉ោះមួយម៉ោបាទទី2គឺពុកមន់បាទទី3គឺដងបាទដងមួយផ្លែមកពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងយើងទៅមើលពី បាទបាទយើងដាក់មួយទៅបាទយើងច្បាច់យកតែបាទសាច់ពីងប៉ោះទេបាទអញ្ចឹងយើងចាក់ទឹកដូងចូលមក Chân rồi rồi bà phụng mai bông bông kia bà chân dân câu vậy mà bà bà dân ai ở pizza vi bàn hai phụng mai bông bông kia bà dân ở pizza môn pe châu cây mà giờ bên một phơi nền tí tới sam sập nền tí bà hai ở sông một chiếc bà cứ dân ở pizza chỉ ở ngay thằng phụng mai bông bông kia bà ហើយក្នុងមួយសប្តាហ៍បាទយើងពិសាឲ្យបានបាទទៀងទៅបាទយើងពិសាឲ្យបានទៀងទាត់ពេលបាទបាទអញ្ចឹងភេសជ្ជៈបាទជំនួយកម្លាំងភេទរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទបាទសូមអរគុណបាទសម្រាប់ការទស្សនាហើយកុំភ្លេចចុចជឿនៅឆានែលរបស់ខ្ញុំនៅមួយផងដើម្បីទទួលបានវីដេអូថ្មីៗបាទតេតងជាមួយនឹងបាទរូបមន្តភេទជាបន្តទៅទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា